ស្រស់ស្អាតពុកម៉ែបងប្អូនអរគ្នាត្រៃខាងកើតនោះវត្តកំពង់7ពុកម៉ែបងប្អូនអរគ្នាបាទឥឡូវគាត់ធ្វើដំណើរនេះជិះម៉ូតូឆ្លងទៅនេះខាងលិចស្ទឹងខ្ញុំថតពីខាងលិចស្ទឹងកាពីតូចភ័យឆ្លងស្ពានបិទភ្នែកអោបម៉ាក់ឡើយដូចជាអត់ទុកចិត្តឯពុកម៉ែបងប្អូនអរគ្នាបកក្រោយវិញបាទសូមជម្រាបសួរនៅសួស្តីពុកម៉ែបងប្អូនអរគ្នាឥឡូវនេះខ្ញុំបាទចាប់ផ្ដើមថតវីដេអូចេញពីចំណុចស្ពានវត្តកោពុកម៉ែបងប្អូនអរគ្នានេះគឺខ្ញុំនឹងធ្វើដំណើរពីស្ពានវត្តកោនេះឆ្ពោះទៅកាន់ខាងផ្សារខ្វែងវត្តខ្វែងពុកម៉ែបងប្អូនអរគ្នាតាមផ្លូវដែលរាប់មាត់ស្ទឹងក្រៅខាងកើតពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាថាទស្សនវិជ្ជាតាមដងផ្លូវឆ្ពោះពីស្ពានវត្តកោទៅខាងផ្សារខ្វែងវត្តខ្វែងនេះបាទនេះគឺឥឡូវនេះខ្ញុំបានបត់មកហើយនេះគឺជាស្ទឹងសង្កែពុកម៉ែបងប្អូនអរគ្នាស្រស់ស្អាតអីពុកម៉ែបងប្អូនអរគ្នាទឹកខាងថ្លាតែម្ដងបាទអូផ្កាកង្កោកស្អាតណាផ្លូវនេះគេអត់តាន់ចាក់បេតុងដោយសារច្រាំងស្ទឹងកន្លែងនេះវាមានការបាក់ស្រុតដល់អញ្ចឹងទៅធ្វើការមានការខូចខាតអីលំមុនដូចជាចាក់អីពុកម៉ែបងប្អូនអស់គ្នាអីលំមុនដូចជាកស៊ូឯងនេះបេតុងគេចាក់ត្រឹមនេះដោយសារតែចាក់អត់ដល់មិញហ្នឹងដោយសារកន្លែងនេះគេជួសជុលធ្វើច្រាំងស្ទឹងអញ្ចឹងមកខាងនេះគេហៅភូមិវត្តតមឹមពុកម៉ែបងប្អូនអរគ្នាហ្នឹងនេះត្រើយខាងកើតស្ទឹងពុកម៉ែបងប្អូនអរគ្នាខាងមុខវត្តតមឹមផ្សារវត្តតមឹមផងដែរផ្សារវត្តតមឹមហ្នឹងគឺជាផ្សារចាស់កាលខ្ញុំនៅតូចផ្សារហ្នឹងសម្បូរគេអ្នកលក់ដែរតែឥឡូវរៀងស្ងប់ស្ងាត់ដោយសារតែផ្លូវធ្វើដំណើរទៅខាងក្រុងបាត់ដំបងងាយស្រួលលើកមុនចាប់ពីផ្សារវត្តតមឹមទៅខាងបាត់ដំបងក៏ប្រើរយៈពេលយូរដែរដោយសារផ្លូវពិបាកពុកម៉ែបងប្អូនអរគ្នាអូខ្ញុំខានមកតាមនេះយូរគេធ្វើផ្លូវបានស្អាតហើយផ្ទះក៏រៀបចំបានស្អាតមើលពុកម៉ែបងប្អូនអរគ្នាស្អាតទាំង4ផ្លូវអត់ធំដល់ម្លឹងទេផ្លូវតូចហើយផ្ទះពុកម៉ែបងប្អូនយើងគាត់ធ្វើមកដល់មាត់ផ្លូវគាត់លក់ដូរអីដល់ពេលឥឡូវដូចជាមានការរៀបចំបានស្អាតនេះនៅខាងមុខនេះវត្តតមឹមពុកម៉ែបងប្អូនអរគ្នានោះលោកមុនផ្សារលោកមុនមានផ្សារនៅកន្លែងនោះពុកម៉ែបងប្អូនអរគ្នានេះផ្លូវចូលផ្សារហ្នឹងតែឥឡូវដឹងជាមានឬអត់ទេខ្ញុំអត់ដែរបានមកដែរខាងមកយូរខាងមុខគឺជាអនុវិទ្យាល័យវត្តតមឹមអូអនុវិទ្យាល័យអូដំបង1វត្តតមឹមនេះសាលាធំល្អហើយខាងនេះគឺជាវត្តតមឹមវត្តតមឹមគឺជាវត្តដែលលោកតាស៊ីនស៊ីសមុទ្រច្រៀងពុកម៉ែបងប្អូនអរគ្នាវាជាបានស្ដាប់នេះហើយគឺជាវត្តដែលលោកតាស៊ីនស៊ីសមុទ្របានច្រៀងតៅវត្តតមឹមក្រហឹមដាក់ខ្ញុំណានេះវត្តខាងក្នុងវិហារសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំយល់ច្រឡំវត្តតមឹមស្ថិតនៅឃុំអូដំបង
mình men đặt nơi phum vắt tầm mầm bàn tay khum ô đầm bòn mùi đập pe khum vắt tầm mầm tao khang mục tia đó cũng mai bằng phồn ở kia mấy khum vắt tầm mầm nơi không phum vắt tầm mầm đi tê nhưng mà xây cho ba đại trong dầm này nữa phum vắt tầm mầm sân nơi khum ô đầm bòn muối sọc sòng cái khai bắt đầm bòn phải đập pe khum vắt tầm mầm tao khang mục tia đó phụ mai bằng phồn ở kia vài chiếc bàn lưới bắt chùm riêng ta sinh si một riêng đã chia sna đai cả vây nhị phồn mà cha đong xương sòng cái á cứ lục ta cùng bồn chuyền quạt nhị phồn chỉ đi property khang khai bắt đầm bong xương sòng cái nâng khang khum bắt đầm mầm phum bắt đầm mầm đi phong này riêng mấy ở nhầm đà một tấn lưới trăng phun dùng á trồng ca trâu tao vật tầm mầm cái hâm đặt nhom mày nó cũng ai bằng con kia cái này cái tràng bạc thống á ta muốn cả toàn phơi phơi bà đọt nam chương muốn xem chi căn mà đông ní tràng này là toàn bạc đọt thông mà lắng lấy bạc thì có bàn rịp cho mở thưa sra bên phòng đấy cho nàng từng anh ấy bọc nó cổ ba nâng sả khum bật tầm bấm bọc nó cổ ba ô đầm bóng mùi chia sẻ mày bọc của nó này mau cho bật tầm bấm đấy không ô đầm bóng mùi bình đó là tàu mục nó hơi không bắt tầm mầm bình khó khăn này tiêu mà đông ní có chưa phun cha đai vòng mày bằng con ọt này vậy tới tăng trai khang lách trai khang cao tưng ní cứ cua chọn rồi nói trai khang lách tưng ní tôi một nâng sả khum ô đầm bong tôi một nâng khum vật tầm mấm cứ phun vật cố bụng mai bằng con nó cái phun vật cố đã nhầm thọt bị tàu một nó người miền tây bồ rán tây ai ra cứ nơi trời khang lệch lời thử ban xa lọ phun vật tầm mấm ní tam khi nó phun vật tầm mấm ní tam khi chạm á bụng mai bằng con nó đấy bộ đam là một chà xa đam là một nhom sờ lạnh tròn thay cho ca là một đó vùng này vùng của nó thì ca là một về chà tới mau vô ai nó khang cam đam là một nó ngọt tiền thì so tại đây thì mình lục sọt đó từ chuyện cho từ cam đam lâu khi ban mà đọt sang khoai nhớ tụng mai bông tận ọt nhiên thằng cao ý sang khoai nhớ tụng mai bông tận ọt nhiên anh ấy xem thọt vì thằng cao ý sang khoai lâu chốt sang khoai anh ấy cứ chia cùng nộp từng ní cái house từng cha tụng mai bông tận ọt nhiên là muốn lục muốn tam sa bảo vật sa tới từng ô khoai ní tôi chỉ từng cha từng đã chặt pi spin vật bảy từng trong trận nói ní tới kháng spin vật cố không ai bằng phần ở kia mình mệt chỉ từng tây cứ cần ta chỉ ô môi để mình tầm hôm tôi cả pi trận nón tôi vật trận nón bản năng ấy giống anh môn nâng còn tay và to máu tới chia bạc đây tới ban ca chỉ từng thòng đọc về từng cha mình để trong cắt xa khoai nắng cứ ca chỉ ô đầm bầu hay nơi tầm hôm tôi tận tới tầm hôm chùm rử trời nắng gạo sa từng cha lực muốn trả lỡ ca chỉ ô đầm bầu nhom pháp chi một lần này pháp chi ca màu tôi đó là
មានការប្រែប្រួលច្រើនណាពុកម៉ែបងប្អូនជាពិសេសបានផ្លូវស្អាតហើយទំហំធំក្នុងមុនផ្លូវអត់បានធំអញ្ចឹងទេពុកម៉ែបងប្អូនអរគ្នានេះឥឡូវខ្ញុំបានមកដល់វត្តខ្វែងហើយនោះខាងនោះគឺជាស្ទឹងពុកម៉ែបងប្អូននេះនៅក្រោយខាងនោះគឺជាផ្ទះបុរាណខាងភូមិវត្តគោវត្តខ្វែងនេះវត្តជាវត្តមួយដែលល្បីពុកម៉ែបងប្អូនអរគ្នាល្បីសម្បូរមនុស្សម្លេងច្រើនក្រោយពីនេះចូលឆ្នាំហើយក៏មានការបញ្ចប់សង្ក្រាន្តចូលឆ្នាំហ្នឹងក៏យូរដែរអាចខ្ទង់ទី20ជាងអីបានឆ្លងវត្តនេះដោយសារមនុស្សជិតមកលេងច្រើនយូរហោហើយវត្តខ្វែងពុកម៉ែបាទឥឡូវធ្វើដំណើរទៅមុខមួយខ្ញុំទៀតមើលទេសភាពតាមដងផ្លូវការរស់នៅនឹងផ្ទះសម្បែងរបស់បងប្អូនយើងនៅខាងភូមិនេះប្រហែលជាភូមិខ្វែងខ្ញុំអត់ច្បាស់ដែរនេះសបោតណាំនិយាយទៅភូមិដែលជាប់មាត់ស្ទឹងសបោតណាំពុកម៉ែបងប្អូនគូថ្លុងការគូថ្លុងល្អអូផ្ទះគាត់នៅខាងក្រោយខាងនេះក៏ចការក្រូចដែរពុកម៉ែបងប្អូននេះចការក្រូចចការតបៃផ្លូវធំស្អាតហើយមានសូឡាទៀតសូឡាតាមដងផ្លូវរហូតតែម្ដងដើមមានជាពិសេសមុខផ្ទះសបោដើមមានផ្លូវនេះអាចចេញទៅដល់វត្តកំពង់7តាមខ្ញុំគិតទៅពុកឲ្យបងប្អូនអរគ្នានេះជាការក្រូចដើមដូងគឺថ្លង់ពុកឲ្យបងប្អូនអរគ្នាល្អក្តាប់អត់តាន់ទុំនេះទឹមផ្លែនេះដើមល្មុតពុកម៉ែបងប្អូនគ្នាល្មុតដើមធំដល់ហើយអូផ្លែដើមនេះកម្ពស់ប្រហែល10ម៉ែត្រហើយពុកម៉ែបងប្អូនអរគ្នាដើមល្មុតមិនតិចឆ្នាំទេអាយុអន់បំផុតក៏20-30ឆ្នាំដែរអូផ្ទះបុរាណដែរអូក្រូចមានទុំខ្លះទៅពុកម៉ែបងប្អូនអរគ្នាក្រូចខ្លងនេះស៊ូមមកពុកម៉ែបងប្អូនអរគ្នាមើលហើយខាងនេះដើមល្មុតផ្ទះគាត់នេះអូដើមល្មុតដាំយូរឆ្នាំហើយមើលខាងនោះស្ទឹងពុកម៉ែបងប្អូនអរគ្នាផ្ទះគាត់នៅជាប់មាត់ស្ទឹងតែម្ដងទេខ្ញុំប្រសើរផ្លូវចាក់បេតុងក្រាស់ល្អស្អាតធំសំឡេងអរិយយំការល្មុតខ្ញុំនិយាយអញ្ចឹងបែកខាងនេះសបោដាំល្មុតជំនាន់ខ្ញុំនៅតូចល្មុតធំអូនេះខាងនេះស្ទឹងមកស្អាតណាស់ពុកម៉ែបងប្អូនគ្នាផ្ទះដូចជារីសតឬក៏មិនទេខាងនោះភូមិកំពង់សីមាពុកម៉ែបងប្អូនអរគ្នាផ្សារកំពង់សីមាវត្តកំពង់សីមានៅខាងនោះខាងស្ទឹងធ្វើដំណើរទៅមុខមួយខ្ញុំទៀត
บดำโกรธโกรธมาสวายเมียนละมดเตะกับงัดเราวิดีโอนี้ฟังได้ที่งานจูนปกไม้บางปอนต้องออกเนี่ยได้รู้ในกราฟิกขัดบัดดำบองหนึ่งเฟอร์จมหน้าจ่ายง่ายโอเคโบราณปกไม้บางปอนนี่เฟอร์จมหน้าจ่ายง่ายปีสระเต้จังอาจโฆษณาตามด้านวิดีโอนี้บ้านบำบัดการออกซอกบัดเพียบนึกระลึกโอ้เตี้ยนี้เตี้ยโบราณได้ผมไม่รู้ที่เซตงานจูนพวกไม้บองปอหนึ่งออกนี่ได้จะงานปีภูมิกำเนิดอยู่ตลอดในกลางประเทศhơi nâng bong bóng để bàn tới thôi ca ngày vì sọc tây trắng nó dừng mơ video ní một bát phì hot nơi nằm bát cả ập sọc phòng đài ngập sạt lão thum tiếng khang lạch tầng nâng khang cát tầng của mai bong bóng này đào miền trà nó bị bạch hai tiết pin phai cũng mai một phần ok đặt khoa miền hậu tê màu phum nỉ mình thà là phum khoai phum của bông pơ phum chất tia từ hàng bản non phum vắt cô sắp tới đào miền đây mà đâu xóm mà cũng mai bằng nó cất đám xóm lẩu này ôi ngào miền sặc ba tiệt đó bụng mai bằng nó nên ngào xóm nó lẩu ngăn cho nó làm bây giờ nó cà pinh đãยมสำคัญท่าปกไม้บองปอนออกเนี่ยได้บานตัวสนาวิดีโอขยมมีนอารมณ์ท่าสระสรายี่ห้อริจเรียจมวยนั่งวิดีโอบอกขยมโดยขยมได้กำปวงแต่เพื่อดำนาเท่านี้ฟังได้ยังมีอารมณ์ท่าสระสราสบายจัดบานเพื่อดำนามาตามดองเพลาภูมินี่ดำดงสัตว์ภูมิจ้าเนาะพวกไม้บางปอนเนาะคือดำดงทมอยู่ชนำแล้วខ្ញុំធ្វើដំណើរចិត្តដល់វត្តកំពង់ពិលណាពួកម៉ែបងប្អូនគ្នាមិញខ្ញុំមើលឃើញស្ពានចូលកំពង់ពិលហើយเพียงชื่อกอมันติดปุกไม้บองเปล่าหนึ่งออกนี้ก็ใส่บานนิยายชาอันเต้เนี่ยวัดกระปงเปิลแล้วปุกไม้บองเปล่าออกนี้สปินโยกับปงเปิลนี่ก็จะสปินโยมวยได้เตะเตียนชื่อเตะจอบอเตะเอามาตัวสนาของได้พวกมาบอกกันเนาะโอเคแล้วขยมเพื่อดำนาฉลองกัดสปีนในตึกขังเล็กตึงได้มาดองพวกมาบอกกันเนาะเนี่ยอีกอย่าง
đạp tờ tờ lệ cả vì muốn nhom mẹ ròn đã nhom chlong cắt mò mà đông chlong phiền ấy bật này chắc không ai bóng bỏ đỏ như ai cho nó tôi chứ lời nhom thọt này sẽ chun thọt ở bụng mai bóng tôn đó thì bạn khơi bị spin vô rồi càng bị bá bụng mai bóng tôn đã lấy cá chia cái lại để cháu ấy này số xa đó bụng mai bóng tôn đó thì trai khang cá nó vọt của bông bẩn bụng mai bóng tôn đó thì bạn rồi cọt thôi đâm nào này chỉ mà tôi chọn từ ní khang lệch tầng khi thọt bị khang lệch tầng hay chọn từ khang nó cứ khang cả tầng chọn từ đó đo một vật của bông phơi tại đó cũng mai bông bạn đang nghe lời mảnh nhom chọn bị khang cả tầng mau khang lệch tầng lời nhom chọn bị khang lệch tầng từ khang cả tầng về nhé cũng mai bông nó khi cả tối thấy á chlong tiền bật này ao mà lời cả chiếc pin tê cho ấy như vậy tê bật một này mà thọ rụp một đất rụp lời phật lời bê tông cho lọp lời cờ su đẹp bảo phụ con xa cô trong rồi nói thằng một nhóm nó cứ đi hết một mai mong bọn nó này cái hào thà spin hài về spin lời hài về càng càng ngọc mà đầm xa mấy phục mai bóng vô nọ tiếng càng ngọc mà đầm xa đó spin châu crown spin đó thằng lớn lời hai về á phục mai bóng vô nọ tiếngนี่ខ្ញុំថតពីក្រោមស្ពាន highway ផ្លូវ highway តែម្ដងនេះអាណូត្រូវអាណូបងម៉ែបងប្អូននេះនៅផ្ទះមានអាណូ2 3ត្រូវល្មមស្លោហូបដែរបងម៉ែបងប្អូនគ្នានេះអាណូស្ងោក៏បានឆាក៏បានយើងរមហូបអីអត់តណាបងម៉ែបងប្អូនគ្នាបេះអាណូមួយមកឆាមួយពងទាក៏លឿនស្ងោជាមួយស្អំមួយត្រួយបាយក៏លឿនសាលាបឋមសិក្សាកំពង់7ផ្លូវនេះខ្ញុំមិនដែរមកដែរពួកម៉ែបងប្អូនគ្នាជិះទៅមុខតទៀតអស់ផ្លូវត្រឹមណាបកត្រឹមហ្នឹងខ្ញុំគិតថាដូចផ្លូវតល់ឯងពុកម៉ែបងប្អូនគ្នាក្នុងមើលសាអត់មានផ្លូវចេះទៅបន្តទៅមុខទៀតបើថាអស់ផ្លូវបិទវីដេអូត្រឹមហ្នឹងមានតែពុកម៉ែបងប្អូនគ្នាស្ទឹងសង្កែពុកម៉ែបងប្អូនគ្នាតែផ្លូវនេះខ្ញុំគិតថាដូចជាមិនតល់ទេផ្ល
ផ្លូវនេះអាចចេញទៅខាងវត្ត4មុខម៉ែបងប្អូនអរគ្នាតាមខ្ញុំគិតណាឬក៏ផ្លូវផ្ទាល់ហើយអូផ្លូវដូចជាអត់ទុកចិត្តទេម៉ែបងប្អូនអរគ្នាបកក្រោយវិញបកក្រោយវិញសិនតាមដូចជាមានផ្លូវជិះទៅទៀតដែលខ្ញុំអត់ទុកចិត្តទេពួកឲ្យយើងថតខ្លាចជិះទៅដល់មុខផ្ទះគេយើងកាន់ទូរស័ព្ទថតផងអាចប៉ះពាល់ដល់គេអញ្ចឹងយើងសម្រាប់ថាបកត្រឡប់ក្រោយពប៉ែពុកម៉ែបងប្អូនអរគ្នាមកមិញបានថតពប៉ែឲ្យមើលកន្លែងចាំពប៉ែតែជិះខ្ញុំរកផ្លូវឡើងទៅតាមរាប់តាមស្ពានផ្លូវ highway មិញមើលទៅដូចជាមើលមកមិញមានឃើញមានផ្លូវមួយផងដែរហើយនេះបើបានចាក់កស៊ូម្ដងនេះល្អទីនៅរៀងតិចរៀងថតបានតិចដែរចឹងថតបដាទៅទៀតទៅចាំបាននាទីច្រើនចាំបិទវីដេអូម្ដុំនេះដូចហៅភូមិកំពង់7ឃុំវត្តត្មឹមឲ្យពុកម៉ែបងប្អូននេះតាមមើលដូចជាមិនមែនជាភូមិឃុំអូដំបងទេភូមិកំពង់7ដូចជាចូលមកឃុំនេះហើយចូលមកដល់ឃុំវត្តត្មឹមភូមិកំពង់7អត់មានផ្លូវឡើងទេពុកម៉ែបងប្អូនគេមានដែរតែរឿងពិបាកអញ្ចឹងខ្ញុំធ្វើដំណើរឡើងទៅតាមចេញតាមវត្តកំពង់7វិញឡើងទៅកាន់ខាងផ្សារខ្វែងវិញវីដេអូរៀងវល់តិចអធិស្ឋានផងពុកម៉ែបងប្អូនអរគ្នាដោយសារអត់ស្គាល់ផ្លូវតែមិនជាថ្មីទេវីដេអូនេះខ្ញុំផ្ដិតយករូបភាពតាមភូមិស្រុកនេះស្ពានកំពង់7មិញពុកម៉ែបងប្អូនអរគ្នាស្ពានយកកំពង់7ខ្ញុំជិះកាត់មិញហ្នឹងហើយវីដេអូតែប៉ុណ្្នឹងឯងជាវីដេអូដែលផ្ដិតយករូបភាពតាមភូមិតាមស្រុកតាមដងផ្លូវមើលពីជីវភាពរស់នៅរបស់ជាបរិវត្តយើងការរស់នៅការលក់ដូរនេះឥឡូវខ្ញុំចេញតាមតាមរបងវត្តកំពង់7ចេញទៅខាងឃុំខ្វែងវិញទស្សនវិជ្ជាពីនេះទៅស្អាតដែរនេះវត្តកំពង់7បងប្អូនអរគ្នានេះមកដុំភូមិកំពង់7នេះភាគច្រើនធ្វើចំការពុកម៉ែបងប្អូនអរគ្នាដាំបន្លែបកាហើយជាពិសេសដំណាំដូចជានេះអំពៅចេកដូងសពគ្រប់បែបយ៉ាងតែម្ដងនេះផ្លូវនេះគឺខាងកើតវត្តកំពង់7ពុកម៉ែបងប្អូនអរគ្នាបាទខាងនេះចការតបែកភូមិនេះកាលពីដំបូងឡើយក៏សម្បូរតបែកដែរគេដាំតបែកណាដាំសឹងគ្រប់ផ្ទះតែឥឡូវតបែកងាប់ចង់អស់នេះនៅតែមានអញ្ចឹងស្អំល្អដល់បងប្អូនអរគ្នាតបែកជួយស្អំ
ខាងនេះជាការក្រូចពុកម៉ែបងប្អូនណាក្រូចហើយគាត់ដាំស្អំធ្វើជាលបងល្អដែរចំណេញអញ្ចឹងដុំនេះក៏សបោដាំតបាយក្រូចស្អំមានដូងចេកស្វាយនិយាយទៅចរោះពុកម៉ែបងប្អូនអរគ្នានេះខ្លងទ្វារវត្តកំពង់7ចឹងវីដេអូខ្ញុំគិតថាខ្ញុំសូមបិទបញ្ចប់វីដេអូត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានទស្សនាបងប្អូនតាំងពីដើមរហូតដល់ចប់ហើយក៏សូមខន្តីអធិស្ឋានផងបើសិនជាមានពាក្យពេចន៍លួសខ្វះខាតឬក៏ការថតវីដេអូមិនសូវច្បាស់អីសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងហើយសូមសំណូមពរពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូជួយចុច like ចុច subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ